កត្តន្ន្នឹងរងចាំមកដល់ហើយក្រោយពីជួបគ្រោះថ្នាក់កាលពីយប់មិញពេលនេះលោកស្រីដេនម៉ារីណាបានជិះមុខបកស្រ័យហើយបងប្អូនជាទីគោរពអានលោកស្រីដេនម៉ារីណានៅពេលថ្មីៗនេះបន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍គឺបានបាក់បករថយន្តសេរីទំនើបមួយគ្រឿងមករොយរយបានបុកក្បាលនៀពុជចៃត្រង់ផ្លូវបង្កឲ្យបុកចំកណ្តាលតែម្ដងធ្វើឲ្យក្បាលនៀពុជចៃត្រង់ផ្លូវ ត kind of like ្រ <ano Option> <mdf> <algebra> <obsession> ូវបានគទៀតចាញ់ពីកន្លែងដើមនិងកឲ្យបាក់បង្គោលភ្លើងមួយនិងមិនត្រឹមតែប៉ុណ្ណោះរថយន្តបានខូចខាតយ៉ាងដំណំហើយត្រូវបានលោតពងទាំងសងខាងសម្ណងឲ្យដ ਾਇ អ្នកបើកបေါ်គឺមិនមានការរងរបួសនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួយសូមមេតាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀតនៅវេលាម៉ោង9:17នាទីយប់ ថ្ងៃទី13ខែតុលាឆ្នាំ2021លោកស្រីដេតម៉ារីណាគាត់បានចេញមកបកស្រាយហើយចំពោះគ្រោះថ្នាក់ចរាចរណ៍កាលពីយប់មិញដោយលោកស្រីបានរៀបរាប់រឿងរ៉ាវដូចតទៅលោកស្រីដេតម៉ារីណាបាននិយាយថាការប៉ះនឹងខ្ញុំនិងបញ្ចេញផោតតាំងអ្នកដែលបានចោទនឹងគំរាមនាងខ្ញុំថានឹងធ្វើឲ្យបងប្អូនទាំងអស់គ្នា មានការយល់ច្រឡំមកលឺរូបនាងខ្ញុំថាមនុស្សប្រុសម្នាក់នេះពិតជាអាក្រក់ខ្លាំងណាស់ដែលហ៊ានបំផនកាពើតមកលឺរូបនាងខ្ញុំនឹងមិត្តភក្តិរបស់ខ្ញុំថាជាសหายស្ម័ននឹងគ្នាទាំងដែលពួកខ្ញុំមិនបានមានទំនាក់ទំនងអ្វីនឹងគ្នា លើពីមិត្តភក្តិតតេសោះហើយសាព័រមានក្លាដែកបងខូចឆ្កែឈ្មោះខ្ញុំទាំងអោបាននៅតែបន្តចូលផ្សាយព័រមានមិនពិតខ្ញុំនឹងដាក់ពីបណ្ដឹងមានតែមនុស្សបែបនេះទេដែលហ៊ានធ្វើទង្វើនេះកើតមកលើខ្ញុំនឹងបញ្ចេញផតាងនៅថ្ងៃស្អែកថាមនុស្សប្រមអានេះ បច្ជាថោកខ្លាំងណាស់លុបពីការកើតពេលណាទើបឈប់តាមចងកម្មចងពីខ្ញុំបន្តទៀតផ្ដាំទៅមនុស្សប្រុសដែលថោកទាបម្នាក់ការលើកឡើងរបស់លោកជំទាវដេតម៉ាលីណាដែលបង្ហោសាបន្តបន្ទាប់គ្នាដែលចង់បង្ហាញអំពីមនុស្សប្រុសម្នាក់នៅក្នុងនោះផងដែរ បើយើងទៅតាមការបញ្ជាក់របស់បរមម្នាក់ដែលមានឈ្មោះថាសំកសំការកើតដែលបានលើកឡើងថាចង់លេងខ្ញុំគួចែងមកលេងទល់មុខគ្នាក្រាន់តែជុំគ្នាក៏អាចជាសហាយស្មន់បានដែរឬគាត់គឺជាមិត្តរបស់ខ្ញុំជាង10ឆ្នាំហើយ ហើយនៅបាយជុំគ្នាក៏មិនមែនតែពីរនាក់ទេគឺមានគ្នាច្រើនសបាយជាលក្ខណៈមិត្តភ័ក្ដិនិងសូមតាអង្គុយក៏មិននៅជាប់កៅអីគ្នាដែរអ្នកបង្កើតរឿងនេះឡើងគេដឹងច្បាស់ណាស់ថាខ្ញុំជាមិត្តនឹងនាងតែគេចោទបែបនេះដើម្បីបងខូចគេឈ្មោះខាងស្រី សាកឹកមើរឿងគ្រួសារចរាចរណ៍សោះហេតុអីបានជាទាញដល់រឿងចោទថាសหายសម័ងតដើម្បីបំបាក់មកខាងស្រីឲ្យកាន់តខ្លាំងដូច្នោះបើអ្នកណានៅពីក្រោយរឿងនេះបងប្អូនយល់ហើយបើបើកឡានដេញបុកគ្នាមែនគួរតតែ បញ្ចេញកាមារាសវត្តភាពមកព្រួតាមដងផ្លូវមានកាមារាច្រើនណាស់លាក់មិនចិត្តទេកុំយករឿងមិនពិតយកមកប្រเดតដើម្បីវាយប្រហាក្រោយខ្នងអញ្ចឹងថោកទៀតណាការចោប្រកាន់ទាំងនេះគឺមានផោះតាំងអវ័យខ្លាឈប់សាងបាបទៅសំឡាញ់ ព្រោះខ្ញុំឃើញថាបាបទាំងនេះនឹងបានតបស្នងមកឯងវិញច្រើនណាស់ហើយហើយសង្ស័យថាអ្វីមួយសួរនាំបានកុំធ្វើរឿងបែបនេះប្រដិតឥតបានការកើតនឹងអត់ដូចការពិតដូច្នេះគេហៅថាថាសាបើសិនជាចង់សួរ នោមរឿងអីក៏ដោយឲ្យគេឆ្ល ্লাই គឺឆ្ល ্লাই ភ្លាមព្រោះយើងក៏ជាមិត្តនឹងគ្នាដែរតែប្រហែលជាសំឡាញ់លែងស្គាល់ខ្ញុំហើយទៅដឹងពីព្រោះសំឡាញ់ឡើង THOM បែកพลิกអ្នកតូចតាចដោយគាខ្ញុំទៅមិនសួរនំហើយសូមផ្ដាំទៅកាន់អស់លោកសាព័រមៀនណាមួយចំនួនតូច ក្លាដែលតាកាបើកច្បាស់ជាចំផ្សាយព្រងព្រៀតនឹងឬក៏កំផ្សាយព្រៀវព្រៀវពីព្រោះតាអស់លោកនឹងប្រชมនឹងច្បាប់មុននឹងទទួលលុយសំនៅគេគួកិតដល់ហានិភ័យផ្សេងផ្សេងរៀនដល់កម្រិតណាដែរដែលបានលោកនឹងមានសិទ្ធយករូបខ្ញុំ យោគទៅបង្ខោះបែបនេះគឺមានការអនុញ្ញាតពីសម័យខ្លួនទេឯកឧត្តមរដ្ឋមន្ត្រីគូពិនុតមវិជីវជីវៈកូនចៅផងតន់គំអោយខូចឈ្មោះដល់ស្ថាប័នជាតិព្រោះថាខ្ញុំក៏ជាអ្នកគោរពនិងស្រឡាញ់ឋានៈដឹកនាំជាតិយើងរង់ចាំថ្ងៃសូមជ្រីប ដោយជន្ណោះព័រមៀននេះមានប៉ុណ្ណឹងដើម្បីទៅទស្សនានៅព័រមៀនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like